តយស្សយើងខ្ញុំព្រះអង្គសូមក្រាបនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ក្រៃលែងសូមនមស្ការចំពោះសម្តេចព្រះមហាសង្ឃរាជសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងសម្តេចព្រះតេរានុតេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈមួយលើដោយព្រះធម្មកតិកាចារ្យគ្រប់ព្រះអង្គដោយសេចក្តីគោរពចម្រើនពរសម្តេចទ្រង់ឯកឧត្តមលោកអញ្ញាលោកជំទាវពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលមានឯកឧត្តមបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកជំទាវងួនធួនទីប្រឹក្សារាជរដ្ឋាភិបាលរួមជាមួយញាតិញោមអាចារ្យអចរនីទាំងអស់ណាដែលបានចូលរួមសិក្សានៅទីនេះហើយបានស្ដាប់ព្រះធម៌ទេសនានៅក្នុងនតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្រោមគំនិតដូចដើមដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេប្រតិបណ្ឌិតប៊ុនរនីហ៊ុនសែនដែលដឹកនាំផ្ទាល់ដោយឯកឧត្តមបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកជំទាវងួនធួនសហការជាមួយអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍ជាតិនិងឯកជនដើម្បីបានផ្សព្វផ្សាយមុននឹងទូលប្រគេនណាបានឆ្លើយនៅអវាទដែលតាក់ទងទៅនឹងពាក្យប្រៀនប្រដៅរបស់ព្រះមានព្រះភ័ក្រដែលព្រះអង្គទ្រង់ត្រាស់សម្ដែងសូមឲ្យព្រះវិន័យចរិយាបញ្ជាក់អំពីបព្វហេតុខ្លះខ្លះណាព្រោះមានពេលខ្លីតែអាចបញ្ជាក់បានថាតើក្នុងមេកបូជាដែលតាក់ទងនឹងព្រឹត្តិការណ៍ដ៏សំខាន់ជាបេសកកម្មរបស់ព្រះជិនស្រីដែលព្រះអង្គបានកសាងនៅធនធានប្រសង់ណាដែលអាចចាត់ទុកថាជាការចាក់គ្រឹះជាខាងដើមនៃព្រះពុទ្ធសាសនា
នឹងទៅព្រះអង្គបានទ្រង់លើកយកឧបាទតបតមកនេះមកសម្ដែងព្រោះបើគិតព្រះអរហន្តមានច្រើនតែហេតុអីបានជាយួរតែ1250អង្គនឹងមកនឹងណាដឹងថាសុទ្ធតែជាព្រះអរហន្តហើយប៉ុន្តែអាចមានកិច្ចពិសេសយ៉ាងម៉េចខ្លះនឹងអញ្ចឹងសូមព្រះវិន័យចរិយាមេត្តាបញ្ជាក់សេចក្តីខាងដើមតាក់ទងនឹងឱវាទទាំងពីរខាងដើមទី1សព្ពបាបស្សអកករណង្គកុសលសោប្រសម្បទានឹងកិរិយាមិនធ្វើបាបទាំងពួងនឹងកិរិយាសន្សំនៅកុសលទាំងពួងគណាមចាស់សូមបញ្ជាក់សេចក្តីនេះមកមើលសូមអនុមោទនាខ្ញុំបកុណាសូមលើកកកំបងនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋមានពុទ្ធរដ្ឋជាដើមអាតរេអ្នកដោយសេចក្តីគោរពសូមក្រាបនមស្ការចំពោះសម្តេចអគ្គមហាសង្ឃរាជទាំងពីរគណៈនៃពរាជាណាចក្រកម្ពុជាសម្តេចព្រះសង្ឃនយុសម្តេចព្រះសង្ឃនយុរងសម្តេចព្រះសង្ឃព្រះរាជាគណៈបថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពសក្ការៈសូមក្រាបថ្វាយបង្គំព្រះញាណវង្សខឹមសនព្រះមេគុណរាជធានីភ្នំពេញនិងជាអង្គប្រធានសម្របសម្រួលក្នុងកិច្ចនិទានធម៌ទេសនាវេរាកាលនេះដោយសេចក្តីគោរពសក្ការៈសូមចម្រើនពរអាចារ្យបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកជំទាវងួនធួនទីប្រឹក្សារាជរដ្ឋាភិបាលព្រមទាំងអាចារ្យលោកជំទាវអស់លោកលោកស្រីលោកសៃលវ័នសៃលវតីដែលបាននិមន្តនឹងអញ្ជើញចូលរួមវេលាឱកាសនេះដោយសេចក្តីរាប់អាននៅក្នុងវេលាឱកាសនេះជាអនុភិលកិតកាលដែលនទីពពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមនៃក្រសួងធម្មការនិងសាសនាដោយឡែកនៅក្នុងវារោកាសនេះអាចារ្យរដ្ឋមន្ត្រីពេញប្រតិពេញចិត្តស្របទៅនឹងថ្ងៃមាឃបូជាបានស្រាវជ្រាវដកស្រង់ចាកគម្ពីរសុត្តន្តបិដកខតកនិកាយខតកបាទត្រង់ធម្មបទគាថាលេខ52ទំព័រ60ដែលមានមេត្តិកាធរថាអវត្តពុទ្ធោវាទសង្ខេប3យ៉ាងក្នុងនោះគឺសព្វបាបស្សអកករណង្គការមិនធ្វើបាបទាំងពួងកុសលសោប្រសម្បទាញញកុសលកើតឡើងសច្ចតបរិយោតបណង្គការធ្វើចិត្តឲ្យស្អាតផូរផង់មកធ្វើជាប្រធានបទនៃទានធរទេសនាដល់ឡែកខ្ញុំប្រកករណាអាត្មាភាពបានការអនុញ្ញាតអំពីព្រះញាណវង្សជាប្រធាននៃកម្មវិធីនៅក្នុងឱកាសពេលនេះបានផ្ដល់អតិភិបទៅពុទ្ធោវាទ2គឺការមិនធ្វើបាបទាំងពួង1និងការញាំងកុសលឲ្យកើតឡើង1ដើម្បីអភិប្រាយសេចក្តីនេះហើយក៏បញ្ជាក់អំពីបុព្វហេតុនៃបនមៀកកបោជានេះផងដែរមៀកកបោជានេះដែលយើងប្រារព្ធធ្វើនៅថ្ងៃពេញបោខែមិគជារៀងរាល់ឆ្នាំព្រោះរលឹកទៅដល់ព្រឹត្តិការណ៍ពីរក្នុងប្រវត្តិពុទ្ធសាសនាគឺព្រឹត្តិការណ៍ទី1កើតឡើងនៅក្នុងបឋមពោធិកាលគឺកើតឡើងនៅថ្ងៃ15ខែមិគឆ្នាំរកាក្រោយដែលពុទ្ធបានត្រាស់ដឹងជាង10ខែ
ថាជាង10ខែអញ្ចឹងចុះគឺមានព្រឹត្តិការណ៍មួយគឺព្រឹត្តិការណ៍ដែលពពុទ្ធធ្វើសាវកសន្និបាតនិងព្រឹត្តិការណ៍ទី2កើតឡើងនៅខាងចុងនៃពោធិកាលហៅថាបច្ឆមពោធិកាលគឺថ្ងៃពេញបោខែមិគនឹងដែរប៉ុន្តែមិនមែនឆ្នាំរកាទេឆ្នាំអសញ្ញណាឆ្នាំអសញ្ញមុនពពុទ្ធបរិណិព្វាន3ខែដល់តែព្រឹត្តិការណ៍ទី1គឺក្រោយពពុទ្ធបានត្រាស់ដឹង10ខែនៅក្នុងព្រឹត្តិការណ៍ទី1នេះមានចំណុចសំខាន់សំខាន់3ប៉ុន្តែឥឡូវហ្នឹងនៅតាមសង្គម Facebook ហ្នឹងគេដាក់ថាមូលហេតុអីឲ្យកើតមិគកបោជាមាន6យ៉ាងឯណានៃអត្ថាធិប្បាយហ្នឹងច្រើនណាស់តែឥឡូវ6យ៉ាងហ្នឹងខ្ញុំគណៈអាត្មាសូមអនុញ្ញាតសង្ខេប3ថ្ងៃពេញបោខែមិគឆ្នាំរកាជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធធ្វើសាវកសន្និបាតឬយើងហៅថាចតុរង្គសន្និបាតឬអាចហៅមួយយ៉ាងទៀតថាមហាសន្និបាតអញ្ចឹងក៏បានដែរសាវកសន្និបាតឬចតុរង្គសន្និបាតថ្ងៃនោះប្រារព្ធឡើងចំថ្ងៃ15កើតខែមិគដោយមិគណៈខត្តរិកអង្គទី1អង្គទី2ថ្ងៃប្រារព្ធពិធីនោះមានភិក្ខុជាបដិសម្ភិទាញាណជាព្រះអរហន្តទាំងអស់ចំនួន1250អង្គប្រជុំគ្នានៅវត្តវេលវ័នអត់បានណាត់ទុកមុននេះដល់ថ្ងៃពេញបោខែមិគនឹងនិមន្តមកដល់គ្រប់អង្គមិនដឹងថាតាមអាកាសឬក៏មិនដឹងតាមផ្លូវគោឬក៏ហែលទឹកមកមិនដឹងទេស្រាប់នោះជុំគ្នានៅវត្តវេលវ័នប៉ុន្តែអានុភាពរបស់ព្រះរហន្តនិមន្តមកក្នុងឱកាសពេលនោះគឺសុទ្ធតែតាមផ្លូវអាកាសទាំងអស់លោកហោះមកជុំអង្គ1250អង្គអង្គទី2អង្គទី3ទាំង1250អង្គនេះសុទ្ធតែជាព្រះអរហន្តដែលបានសម្រេចនៅបដិសម្ភិទាញាណព្រះអរហន្តដែលបានសម្រេចនៅបដិសម្ភិទាញាណមានន័យថាម៉េចមានន័យថាជាព្រះអរហន្តដែលចាក់ធ្លុះបែកធ្លាយក្នុងបត្រៃបិដកព្រះអរហន្តមានព្រះអរហន្តផ្សេងផ្សេងដែរប៉ុន្តែមិនបែកធ្លាយក្នុងបត្រៃបិដកទេប៉ុន្តែព្រះអរហន្តទាំង1250អង្គហ្នឹងសុទ្ធតែបែកចាក់ធ្លុះបែកធ្លាយក្នុងប្រត្រៃបិដកហៅថាបដិសម្ភិទាញាណហើយព្រះអរហន្តទាំង1250អង្គនោះកាលពីបួសមិនមែនបួសដោយតិសរណកមនុស្សសម្បទាឬក៏បួសដោយឧបសម្បទាទេបួសដោយអេហិភិក្ខុឧបសម្បទាគឺពពុទ្ធទ្រង់សម្ដែងទ្រង់បំបួសផ្ទាល់ដោយព្រះអង្គឯងដោយវិធានថាអេហិភិក្ខុអ្នកចូលមកចូលប្រព្រឹត្តប្រមចរិយចោះធម៌របស់តថាគតបានសម្ដែងល្អហើយអ្នកចូលមកប្រណិប័តដើម្បីមគ្គផលចោះនឹងបានទៅជាភិក្ខុ
ពុកមាត់ពុកចង្ការប្រកេះសាស្បងស្បាយត្រៃចវកើតឯងអត់ចាំបាច់ទៅផ្សារចាស់ផ្សារថ្មីទៅទិញមកអត់ទេនេះទាំង4នឹងហៅថាសាវកកសន្នបាទហើយជួនពៀលគ្នានោះដែលបសម្មាសម្ពុទ្ធព្រះអង្គទ្រង់ធ្វើសាវកកសន្នបាទទ្រង់សំដែងនៅអាវាតបាទមកអាវាតបាទមកនេះយើងហៅមកយើងអាចហៅមកបែបទៀតហៅថាធម្មនុញ្ញសាសនាដោយឡែកអាវាតបាទមកនេះធៀបដូចទៅជាច្បាប់រដ្ឋធម្មនុញ្ញចឹងដែរប៉ុន្តែក្នុងសាសនកាលរបស់ព្រះសម្ពុទ្ធព្រះនាមសមណគោតមព្រះអង្គទ្រង់សំដែងតែម្ដងគត់សំដែងនៅថ្ងៃ15កើតខែមិគឆ្នាំរកាសំដែងតែម្ដងហ្នឹងអត់មានសាវកណាមួយធ្វើវិសោធនកម្មបានទេហើយច្បាប់ហ្នឹងជាកំពូលគឺព្រះអង្គដាក់ច្បាប់នេះប្រកាសអាវាតបាដែលមកនេះឲ្យប្រើចាប់តាំងពីថ្ងៃពេញបោខែមិគឆ្នាំរកាក្រោយពីត្រាស់ដឹងបាន10ឆ្នាំទៅជាច្បាប់កំពូលរបស់សាសនាសាវកទាំងឡាយដែលត្រូវទ្រង់នៅបត្រៃបៃដកមាន1250អង្គនឹងក្តីឬក៏សាវកជាព្រះអរហន្តទៀតក្តីដែលត្រូវសម្ដែងធម៌ទេសនាផ្សព្វផ្សាយដល់បរិស័ទត្រូវផ្អែកឬក៏ស្របតាមអាវាតបាដមោកនេះទាំងអស់អត់មានឃ្លាតឆ្លាយអត់មានឲ្យខុសទេហើយក៏អត់មានណាត្រួតមើលនៅធម្មនុញ្ញភាពទេព្រោះអរហន្តទាំងអស់ហ្នឹងលោកចាក់ធ្លុះបែកធ្លាយនៅបដិសម្ពទាញាណចាំបត្រៃបៃដកទាំងអស់អញ្ចឹងលោកសំដែងមិនឲ្យឃ្លាតឆ្លាយខុសភ្លាត់អំពីអវតបានមកហ្នឹងទេបានយើងមានច្បាប់កំពូលរបស់ពុទ្ធសាសនាគឺអវតបានមកយកមកប្រើយកមកអនុវត្តប្រណិប័តសពថ្ងៃហើយក្នុងអាវាតបាដែលមកនោះព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងច្រើនណាស់ឧទាហរណ៍ថាកិច្ចឆោមនុស្សសពដលីភោកិច្ចឆាំងមច្ចានជីវតាំងកិច្ចឆាំងការបានកើតជាមនុស្សគឺជាការក្រកិរិយាត្រាស់ដឹងឡើងពពុទ្ធមួយអង្គមួយអង្គក្នុងលោកគឺជាការក្រការបានស្ដាប់ធម៌របស់ព្រះសម្ពុទ្ធរបស់អ្នកប្រាជ្ញមានព្រះសម្ពុទ្ធជាដើមជាការក្រការរួបរวมគ្នាជាពួកក្រុមជាការក្ររហូតដល់សពបាបសអករណង្គកុសលសោប្រសម្បទាសច្ចតប្រយោតមណង្គអេតង្គពុទ្ធានសាសនង្គគៀតថាបាទនៃប្រគៀតថាដែលលើកយកមកអត្ថាធិប្បាយក្នុងហ្នឹងគឺដកស្រង់នៅក្នុងអាវាតបាដែលមកនោះយកមករំគាយសេចក្តីនេះឱកាសពេលនេះអញ្ចឹងប្រធានបទនេះជាជ្រុងមួយជាដំណក់នៃបាទគៀតថាដែលដកស្រង់ចេញពីអាវាតបាដែលមកយកមកអត្ថាធិប្បាយដូច្នេះអាវាតបាដែលមកជាច្បាប់កំពូលរបស់ពុទ្ធសាសនាដែលគេមិនប្រើថាជាធម្មនុញ្ញរបស់សាសនាទេគឺប្រើថាជាអាវាតបាដែលមកពពុទ្ធទ្រង់សំដែងតែម្ដងគត់ហើយមានអនុភាពអនុវត្ត5000ព្រះវសាមានអនុភាពអនុវត្តនឹង5000ព្រះវសាសាវកទាំងអស់អាចសំដែងធម៌ទេសនាស្របទៅតាមនៅបាទមកនេះនេះលក្ខណៈទីលក្ខណៈទី1ទី2ទី3ទៀត
គឺទន្ទឹមពេលនឹងសំដែងអវតបាទៅមកហ្នឹងក៏តែងតាំងនៅអគ្គសាវកឆ្វេងស្ដាំដែលជាគូសាវកជាធម្មតាពពុទ្ធពីបុរាណមកមិនដែលដឹកនាំសាសនមណ្ឌលតែម្អងឯងទេមានសាវកឆ្វេងស្ដាំជាជំនួយការរបស់ព្រះអង្គចនិចយ៉ាងណាមិញព្រះសមណគោតមបរមជនស្រីនៃយើងព្រះអង្គបានតែងតាំងនៅសាវកស្ដាំពនាមព្រះសារិបុត្រជាក្នុងតំណែងជាធម្មសេនាបតីហើយតែងតាំងព្រះមហាមោគលានដ៏មានអាយុជាអគ្គសាវកឆ្វេងក្នុងតំណែងជាអ្នកសម្បូរិទ្ធអ្នកសាវកទាំងពីរនេះជាគូសាវកសម្រាប់ដឹកនាំគ្រប់គ្រងសាសនារបស់ព្រះអង្គអញ្ចឹងក្នុងថ្ងៃ15កើតខែ